ត្រាស់វែងនេះណាអានេះទុកចាក់ក្នុងបន្តិចចាក់ប្លង់នេះតោះរួចនោះបាទដល់ទៅឈូដីបាទអំហុកតែបាទធ្វើចឹងទេតើគូបតាអំហុកសាបាទឈូដីដីសំបាក់ឈូបងប្អូន
ដល់ឈូតអានេះដាក់នេះyou